សួស្តីអ្នកទាំងអស់គ្នាចា៎ជួបគ្នាវីដេអូនេះទៀតហើយអ្នកទាំងអស់គ្នាចា៎ឥឡូវនេះយើងចាប់ផ្ដើមបន្តការដើរទៅលើទៀតអ្នកទាំងអស់គ្នាចង់ដឹងទិដ្ឋភាពយើងស្អាតយ៉ាងណាតោះទស្សនាទាំងអស់គ្នាអ្នកទាំងអស់គ្នាណាឥឡូវនេះខ្ញុំបានដើរមកដល់ខាងលើនឹងទៀតហើយអ្នកទាំងអស់គ្នាថ្មធំធំហើយទឹកថ្លាខ្សងត្រជាក់អ្នកទាំងអស់គ្នាតោះមានយ៉ាងរុក្ខជាតិមានដងសត្វបក្សាបក្សីស្អាតស្អាតអ្នកទាំងអស់គ្នាណាអ្នកទាំងអស់គ្នាយើងអស្ចារ្យអ្នកទាំងអស់គ្នាទឹកឡើងត្រជាក់អ្នកទាំងអស់គ្នាអើយណានេះធំណាស់ដល់អ្នកនៅបន្តទៅលើណាមកណាស់ដល់អ្នកនេះមិនមែនដីណាស់ដល់អ្នកឥឡូវយើងចាប់ដើមដើរទៅលើទៀតណាស់ដល់អ្នកណាអូមានត្រីទៀតអ្នកទាំងអស់គ្នាអូហែលណាឥឡូវយើងចាប់ដើមធ្វើការដំណើរដើរម្ដងលើណាអត់នេះយើងធ្វើដំណើរតាមទឹកធ្លាក់នេះឡើងទៅលើរបស់ខ្ញុំនៅយើងចាប់ដើមឡើងដល់ខាងលើទៀតហើយអ្នកអាចធ្វើបន្តបន្តទៅទឹកនោះទឹកធ្លាក់មកពីលើភ្នំអ្នកទាំងអស់គ្នាមិនមែនធ្លាក់មកពីច្រកអីទេគឺធ្លាក់មកពីលើភ្នំចា៎អូបន្តដល់ដំណើរទៅលើទីសិតអ្នកទាំងអស់គ្នាដឹងអស់ទឹកធ្លាក់ត្រង់ណាទេអ្នកទាំងអស់គ្នាត្រីខោឡើយអូមើលឃើញអ្នកទាំងអស់គ្នាថាទៀតបាត់បាត់នោះត្រីអ្នកទាំងអស់គ្នាចា៎ឃើញត្រីអ្នកទាំងអស់គ្នាសិតទៅត្រីហ៎ទុនអត់អនុត្រៃអស់ហើយនៃកាញ់អ្នកអរគ្នាជួយក្នុងប្រហោងឈើនេះឲ្យអ្នកអរគ្នាជួយក្នុងផោងនោះបាត់អ្នកទាំងអស់គ្នាត្រៃឈើនេះស្អាតស្អាតអ្នកទាំងអស់គ្នាចាស្អាតហើយត្រជាក់ទៀតអូអ្នកទាំងអស់គ្នាអើយមកដល់កន្លែងទឹកធ្លាក់ស្អាតណាស់អ្នកទាំងអស់គ្នាចាតោះតាមទស្សនាទាំងអស់គ្នាជិះដល់ផ្លូវកាត់អ្នកទាំងអស់គ្នាដល់តាមនេះវ៉ាវធ្លាក់ស្អាតស្អាតអត់អ្នកទាំងអស់គ្នាអូដៃក្រោយអ្នកទាំងអស់គ្នាដាក់បានសាប៊ូកក់សក់មកហួចទឹកហ្នឹងអូត្រីអ្នកទាំងអស់គ្នាណោះហើយទាំងក្រុមណាស់អ្នកទាំងអស់គ្នាត្រីហើយលឿនលឿនមកទេអ្នកទាំងអស់គ្នាអូបាត់ទាំងអស់លេងណោះទប់កណ្ដាលនឹងជន់ថ្មនឹងទប់ខ្លួនឯងចង់ជាប់ទៅអ្នកទាំងអស់គ្នាអូទឹកអូខ្លាខ្លាស្អាតអ្នកទាំងអស់គ្នាមើលទឹកអ
ទឹកធ្លាក់កន្លែងនេះស្អាតណាស់អ្នកទាំងអស់គ្នាអូបាយក្របបានយកសាប៊ូអីមកលុបទឹកនៅសោះអ្នកទាំងអស់ណាអូវ៉ាទឹកស្អាតណាស់អ្នកទាំងអស់គ្នាអូស្អាតមែនទែនណាស់អ្នកទាំងអស់គ្នាណាអូធ្លាក់អញ្ចឹងចាប់ទឹកធ្លាក់អញ្ចឹងណាអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអូឡងទៅជាលោកអ្នកភ្នែកមានអាកាសជ្រាបតាមថ្មអាចធ្លាក់តាមនេះទៀតហើយនេះចាប់បានធ្វើការដើរតាមទឹកធ្លាក់ហ្នឹងណាអ្នកទាំងអស់គ្នាទឹកអ្នកទាំងអស់គ្នាអូចង់ងុយមែនតែនណាស់ដៃអ្នកទាំងអស់គ្នាហាក់បាននាំបងប្អូនមកលេងស្មានតែទឹកអត់ទាន់មានច្រើនណាស់អ្នកទាំងអស់គ្នាព្រៀងបានប្រហែលដងអ្នកទាំងអស់គ្នាខ្លាំងពី3ដងហើយរៀងខ្លាំងខ្លាំងដែរតែអត់ដឹងថាវាមានទឹកច្រើនឬក៏អត់តែសាកមកមើលមានមែនអ្នកទាំងអស់គ្នាអូស្អាតណាស់អ្នកទាំងអស់គ្នាណាស់មានដងដើមវัวដើមទូងអីណាស់អ្នកទាំងអស់គ្នាអីណាស់ថ្មស្អាតស្អាតណាស់អ្នកទាំងអស់គ្នាដល់ខ្ជុតខ្ជុតមែនតែនដាំដកឡានទៀតហើយអ្នកនរគ្នាអើយខាងឡើងតាមណាយរកផ្លូវឡើងសិនខាងយើងនឹងមានឡើងទៅលើទៀតមានតាមទឹកធ្លាក់ក្រំថ្មតាំងលើថ្មខាងខ្លះថ្មអីមានអស់ទៀតអូនតាមណាអាស្អាតណាស់អ្នកនរគ្នាទៅជិះជិះណែអ្នកនរគ្នាណាខ្លះចង់មកលេងនៅកន្លែងនេះអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់មកលេងនៅតំបន់រាំងខ្វាយយើងអ្នកនរគ្នាដល់កន្លែងទៅទឹកនៅខាងក្រំអត់ស្អាតទេអ្នកនរគ្នាហើយឃើញទឹកធ្លាក់ទេយើងមិនទេដើរតាមទឹកទឹកតាមអូនហ្នឹងមកលើតាមព្រុងនឹងមកលើមកយើងនឹងអាចឃើញមានទឹកធ្លាក់មានសម្លេងទឹកធ្លាក់ឲ្យអ្នកអស់គ្នាហើយមានថ្មធំធំច្រើនណាស់អ្នកអស់គ្នាណាមានថ្មស្អាតស្អាតមែនតើអ្នកទាំងអស់គ្នាអូយនៅថ្មទឹកធ្លាក់ឯណាអូអ្នកនរគ្នាអើយចូលមកលុបមុខលុបជែកឡើងស្រេបអ៊ីតកចឹងណែគូទៅជែកស្រួលអ្នកនរគ្នាThank you.
នេះអ្នកនាងកាលចាប់ដើមមកអ្នកទាំងអស់គ្នានេះឥឡូវនេះខ្ញុំហេនឡើងទៅផាត់នៅលើទៀតអ្នកទាំងអស់គ្នាចាជម្រើងថ្ងៃណាទំនេថ្ងៃណាដែលខ្ញុំបានមកផ្ទះទៀតឬក៏ឪពុកខ្ញុំក៏បានមកផាត់មកលេងនឹងទៀតអ្នកទាំងអស់គ្នាចាចាំតាមដានទស្សនាវីដេអូខ្ញុំបន្តអ្នកទាំងអស់គ្នាតែមិនដឹងខ្ញុំទេអ្នកបានចេញឬក៏បាទរបស់ខ្ញុំទេអ្នកទាំងអស់គ្នាអើយចាឥឡូវនេះយើងប៉ុណ្ណឹងទៅអ្នកទាំងអស់គ្នា